بسم الله الرحمن الرحيم الحمد لله الذي أرسل إلينا رسولا مبشرا ونذيرا وداعيا إلى الله بإذنه وسراجا منيرا وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وصحبه أجمعين أما بعدAssalamualaikum warahmatullahi taala wabarakatuh. ពុំឥស្លាមទាំងអស់ជាទីស្រឡាញ់ចូលយើងពិចារណានៅបន្ទូលរបស់អល់ឡោះ Subhanahu wa taala ដែលទ្រង់បានមានបន្ទូលថា A'udzu billahi minash shaitanir rajim. Alam naj'al lahu 'aynayn wa lisaanan wa shafatayn. មានន័យថាតើយើងគឺអល់ឡោះមិនបានបង្កើតសម្រាប់ពួកគេសម្រាប់បុគ្គលម្នាក់ម្នាក់នៅភ្នែក2អណ្ដាត1និងបបោមាត់2ទេឬចឹងចំណុចនេះគឺអល់ឡោះចង់និយាយអំពីនិមិត្តដែលអល់ឡោះជាម្ចាស់បានផ្ដល់ឲ្យនៅអណ្ដាតដែលសំខាន់ភ្នែកក៏សំខាន់សម្រាប់មើលអណ្ដាតសម្រាប់ក្រឡោះទៅតាមអវ័យដែលអល់ឡោះប្រើមកទៅតាមអវ័យដែលសំរុំហើយដូចគ្នាដែរបបោមាត់គឺអវយវៈទាំង3នេះបើយើងនិយាយអំពីនៅក្នុងមុខយើងគឺសំខាន់ណាស់ដែលអល់ឡោះជាម្ចាស់ចង់បញ្ជាក់នេះចឹងហើយបានជាអ៊ុលឡាម៉ាដកស្រង់នៅក្នុងអាយត៍នេះបង្ហាញអំពីគ្រោះថ្នាក់នៃអណ្ដាតហើយអណ្ដាតនេះក៏ជាគេហៅថាជាចំណុចឬក៏ជាអវយវៈដែលផ្ដល់ផលដល់ម្ចាស់របស់គេដែរប្រសិនបើគេប្រើទៅលើផ្លូវត្រូវចឹងនៅក្នុងការណាសិហ័តរបស់លិនចំពោះពុំមួយឥស្លាមក៏ដូចជាខ្លួនឯងគឺថាបញ្ហាអណ្ដាតគឺជាបញ្ហាមួយដែលធ្ងន់ធ្ងរណាស់ដែលទាមទារឲ្យអ្នកអ៊ីស្លាមគ្រប់រូបត្រូវរក្សាអណ្ដាតខ្លួនឲ្យបានព្រោះអណ្ដាតនេះជាអវយវៈមួយក្នុងចំណោមអវយវៈដែលសំខាន់នៅក្នុងតួខ្លួនរបស់មនុស្សអញ្ចឹងតាមរយៈអណ្ដាតនេះគឺមនុស្សអាចរៀនចេះដឹងតាមរយៈអណ្ដាតនេះមនុស្សអាចក្លាយទៅជាបុគ្គលដែលគេទទួលស្គាល់តែផ្ទុយទៅវិញតាមរយៈអណ្ដាតប្រសិនបើគេប្រើទៅលើផ្លូវខុសពាក្យសម្ដីមិនសមរម្យក៏គេនៅនិយាយមានន័យថាជាបុគ្គលដែលគេស្អប់ខ្ពើមបំផុតនោះឯងអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់ប្រាប់យើងនៅក្នុងអាយ៉ាតផ្សេងទៀតថាបិស្មិលឡាហ៍រ៉ហ្មានឡរ៉ហ៊ីមអរ៉ាហ្មានអល់ឡាមអល់កូរ៉ានវ៉ខលកលអ៊ីនសានវ៉អល់ឡាមហ៊ុលបាយានមានន័យថាអល់ឡោះស៊ុបហានតាជាម្ចាស់អរ៉ាហ្មានជាម្ចាស់ដែលមានរ៉ាហ្មាត់មានក្តីមេត្តាហើយបង្រៀនមនុស្សឲ្យចេះអល់កុរអានដែលជាបន្ទូលរបស់អល់ឡោះជាម្ចាស់ហើយអល់ឡោះជាអ្នកដែលបង្កើតមនុស្សហើយអល់ឡោះជាអ្នកបង្រួនមនុស្សឲ្យចេះបកស្រាយទៅតាមអ្វីដែលជាការចង់បានរបស់អល់ឡោះជាម្ចាស់មានន័យថាអ្វីទាំងអស់គឺអល់ឡោះជាអ្នកដែលផ្ដល់ឲ្យអញ្ចឹងចង់សំដៅទៅលើថាអណ្ដាតរបស់មនុស្សដែលអល់ឡោះផ្ដល់ឲ្យនៅក្នុងនិមិត្តនេះគឺទៀមទីឲ្យនិយាយនៅអ្វីដែលអល់ឡោះបង្កប់ប្រាគឺទៀមទីឲ្យនិយាយត្រឹមកម្រិតណាដល់អល់ឡោះជាម្ចាស់ផ្ដល់សិទ្ធឲ្យទាំងគោលជំនឿទាំងការបកស្រាយទាំងការអ្វីៗទាំងអស់គឺត្រូវប្រើទៅលើផ្លូវណាដល់អល់ឡោះជាម្ចាស់បានបង្ហាត់បង្រៀនមកគឺមិនមែនចេះតែប្រើទៅតាមការនឹកឃើញនោះទេព្រោះវាគ្រោះថ្នាក់ណាស់តើតើនឹងបញ្ហាអណ្ដាតនេះអ៊ូឡាម៉ាបានលើកឡើងថាអល់ឡោះបានបែងចែកមនុស្សលោកនិងមក្លុកផ្សេងដែលមិនមែនជាមនុស្សតាមរយៈអណ្ដាតដែលល្អនេះឯងព្រោះនិមិត្តអណ្ដាតនេះចេះនិយាយចេះប្រាប់ចេះពោលពាក្យអ្វីផ្សេងផ្សេងចេះទំនាក់ទំនងគ្នាក៏ដោយសារអណ្ដាតនេះដែរ
អញ្ចឹងតើតើនឹងបញ្ហាសត្វពិហណៈឬក៏អ្វីផ្សេងដែលពីមកលោករបស់អល់ឡោះលំបាកមិនអាចរលាស់អណ្ដាតយល់គ្នាដោយអ្វីដែលមនុស្សនោះទេដែលមនុស្សនោះទេអញ្ចឹងមានន័យថាអល់ឡោះបានលើកតម្កើងមនុស្សតាមរយៈនិមត្តនេះតាមរយៈនិមត្តដែលអល់ឡោះឲ្យមាននៅលើអវយវៈមនុស្សនេះឯងបងប្អូនឥស្លាមតាមរយៈអណ្ដាតនេះធ្វើឲ្យយើងទាំងអស់គ្នាស្គាល់គ្នាបានទំនាក់ទំនងគ្នាស្គាល់គ្នាហើយតាមរយៈអណ្ដាតនេះយើងអាចរៀនច្បាប់អ៊ីស្លាមតាមរយៈអណ្ដាតនេះយើងអាចរៀនការងារទុនយ៉ាផ្សេងផ្សេងតាក់ទងអរអ្វីដែលយើងចង់បានតាមរយៈអណ្ដាតនេះយើងអាចបែងចែកអាណាខុសអាណាត្រូវតាមរយៈអណ្ដាតនេះយើងចេះបែងចែករវាងអ្វីដែលពិតប្រាកដអ្វីដែលមិនពិតប្រាកដហើយតាមរយៈអណ្ដាតយើងអាចបែងចែករវាងអ្វីដែលជាប្រការអមណាស់ស្មោះត្រង់ហើយនិងអ្វីដែលជាការភូតកុហកហើយឬក៏ការក្បត់គ្នាទៅវិញទៅមកក៏តាមរយៈអណ្ដាតនេះដែរហើយតាមរយៈអណ្ដាតនេះក៏យើងចេះប្រើមនុស្សឲ្យធ្វើល្អហើយតាមរយៈអណ្ដាតនេះក៏គេយើងអាចប្រើមនុស្សហាមផុតមនុស្សពីការធ្វើអំពើបាបកម្មផងដែរដូចគ្នាដែរតាមរយៈអណ្ដាតគឺធ្វើឲ្យយើងស្គាល់អ្វីទៅដែលជាការពិតឬក៏យើងអាចស្គាល់ថាបុគ្គលណាជាបុគ្គលដែលជាអ្នកប្រកាន់នូវភាពសច្ចៈហើយបុគ្គលណាជាបុគ្គលដែលភូតកុហកត្រង់នឹងហើយដែលគេអាចនិយាយបានថាបុគ្គលខ្លះគ្រាន់តែនិយាយចេញមកម្ដងជាពីរដងគេអាចឲ្យតម្លៃទៅលើការពិតបានត្រង់ថាគាត់ជាមនុស្សយ៉ាងម៉េចពេលខ្លះគេអាចដឹងតាមរយៈនឹងឯងដូចគ្នាដែរតាមរយៈអណ្ដាតអាចបែងចែករវាងអ្នកមូមីនីនហើយអ្នកមូណាហ្វីកីនមានអ្នកមានជំនឿហើយអ្នកដែលពុតត្បុតហើយតាមរយៈអណ្ដាតគេអាចបែងចែករវាងអ្នកមូស្លីមហើយអ្នកដែលមិនមែនមូស្លីមហើយតាមរយៈអណ្ដាតគេអាចបែងចែករវាងមនុស្សយុត្តិមនុស្សដែលប្រកាន់នូវភាពគេហៅថាត្រឹមត្រូវនិងរបបបុគ្គលដែលប្រព្រឹត្តនៅអំពើអយុត្តិធម៌ហើយនឹងប្រការផ្សេងផ្សេងទៀតគឺអណ្ដាតនេះហើយជាអ្នកដែលញែករវាងនិយាយជារួមរវាងខុសនិងត្រូវរវាងអ្វីដែលអល់ឡោះជាម្ចាស់ចង់បាននិងអ្វីដែលអល់ឡោះជាម្ចាស់មិនចង់បានតាមអណ្ដាតនេះដែរតាមរយៈអណ្ដាតនេះដែរក៏អាចលើកកម្ពស់មនុស្សបើសិនជាគេប្រព្រឹត្តនៅអ្វីដែលល្អពាក្យទាំងពាក្យសម្ដីទាំងអ្វីដែលអ្វីពាក្យសម្ដីទាំងឡាយណាដែលអល់ឡោះបង្កប់ប្រើគេធ្វើហើយគេបោះបង់គេទប់មាត់របស់គេមិនប្រព្រឹត្តឬក៏មិននិយាយនៅពាក្យសម្ដីណាដែលអល់ឡោះមិនចង់បានមានន័យថាបុគ្គលនោះជាបុគ្គលដែលអល់ឡោះស្រឡាញ់អល់ឡោះលើកតម្កើងបុគ្គលនោះទៅតាមរយៈអណ្ដាតរបស់គេនេះឯងយើងមើលហាទិសរបស់រ៉ាស៊ូលុល្លាហ៊ីសល្លឡាហ៍សាឡាមមួយដែលរ៉ាស៊ូលបានបញ្ជាក់នៅក្នុងអត្ថន័យថាអ៊ីនណាល់អាប់ដាឡាយតកលមូប៊ីលកលីមាទីមីនសកតិលឡាម៉ាយាឌុនអៃយ៉ាប៊ូលូមាបាលាហ៍យាហ្វីប៊ីហ៊ីប៊ីហាហ្វិននារអាប់អាដមីម៉ាបៃណាល់មាស្រីកវ៉ាល់មាហ្គ្រីបមានន័យថាពិតណាស់បំរើរបស់អល់ឡោះម្នាក់គាត់និយាយនៅពាក្យមួយម៉ាត់ដែលមិនដឹងថាពាក្យនោះជាពាក្យដែលជាធ្វើអល់ឡោះជាម្ចាស់ខឹងទេហើយគាត់ស្មានថាវាមិនរីកដុះដាលដល់ណាទេពាក្យពេចនោះគាត់តែគាត់និយាយតែធៀបពិតពាក្យពេចដែលធ្វើអល់ឡោះកំហឹងរបស់អល់ឡោះនេះគាត់សាងបាបកម្មហើយអញ្ចឹងធ្វើឲ្យបុគ្គលនោះតាមរយៈពាក្យពេចនេះគេបោះគាត់ទៅចូលទៅក្នុងភ្លើងនរកដែលវាមានគេហៅថាចម្ងាយរបស់វាទំហំរបស់វាគឺពីទិសខាងលិចទៅទិសខាងកើតភ្លើងនរករបស់អល់ឡោះជាម្ចាស់ហើយក៏មានខ្ញុំរបស់អល់ឡោះវ៉ាអ៊ីនណាល់អាប់ដាឡាយតកលុមបិលកលីមាលីមិនរិឌវានីឡាហ៍ម៉ាយាឌុនអានតាប្លូហ្មាបាលាហ៍យកទូបុលឡោះលហូប៊ីហារិឌវានូហ៊ីឡាយោមីយ៉ាល់កោហូរវ៉ាហ៊ូប៊ូខារីផ្ទុយទៅវិញក៏មានបំរើរបស់អល់ឡោះជាម្ចាស់ដែលល្អគាត់និយាយភាសាពាក្យមួយម៉ាត់
ណាមួយដែលវាស្ថិតនៅក្នុងការរីដររបស់អល់ឡោះជាម្ចាស់ពាក្យពេចន៍ដែលល្អដែលអល់ឡោះប្រើហើយគាត់មិននឹកស្មានថាពាក្យពេចន៍នេះវានឹងអាចទៅឃ្លាតទៅឆ្ងាយដល់កម្រិតណានោះទេប៉ុន្តែវារហូតដល់អ្វីដែលអល់ឡោះបានចង់ឲ្យគាត់ល្អគឺគាត់អល់ឡោះបានគាត់ត្រាឲ្យបុគ្គលនោះនៅការរីដរពីអល់ឡោះជាម្ចាស់រហូតដល់ថ្ងៃកិយាម៉ាត់អញ្ចឹងតាមរយៈហាឌីសរបស់រ៉ាស៊ូលឡោះសាឡាមនេះមនុស្សគឺមានពីរប្រភេទរវាងអ្នកដែលក្រឡោះអណ្ដាតដូចគ្នាប៉ុន្តែអ្នកខ្លះក្រឡោះអណ្ដាតទៅរកផ្លូវនរករបស់អល់ឡោះអ្នកខ្លះក្រឡោះអណ្ដាតប៉ុន្តែបានសំណាងទៅជួទទួលបានការរីដរពីអល់ឡោះហើយចូលសុគតិរបស់អល់ឡោះហ៊ូស៊ុបហានវតាឡាតាមរយៈអណ្ដាតឬក៏អណ្ដាតនេះគឺជាអវយវៈមួយដែលស្ដែងចេញតាមរយៈអណ្ដាតសំដែងនឹងទឹកចិត្តមានន័យថាចិត្តយ៉ាងម៉េចអណ្ដាតតែងតែពោលពាក្យដូចនេះហើយដូចគ្នាដែរគឺការគិតក៏ទៅតាមក៏គំនិតក៏ចេញទៅតាមរយៈអណ្ដាតដែរមានន័យថាបុគ្គលខ្លះក្នុងចិត្តរបស់គាត់គិតយ៉ាងម៉េចអណ្ដាតជាអ្នកបង្ហាញបុគ្គលខ្លះចិត្តរបស់គាត់ឬក៏គំនិតរបស់គាត់គាត់គិតយ៉ាងម៉េចអណ្ដាតនេះហើយជាអ្នកដែលមកបន្លឺចេញអញ្ចឹងអណ្ដាតជាអវយវៈដែលសម្រាប់បញ្ចេញនៅអ្វីដែលមាននៅក្នុងខ្លួនរបស់បុគ្គលម្នាក់ម្នាក់រ៉ាស៊ូលុល្លាហ៊ីសុលសាឡាមបានណែនាំមូអាសប៊ីនយ៉ាបាល់ហាគុហ្វាអានអាឡៃកាហាザវ៉ាអសារ៉ាអ៊ីឡាលីសានីអញ្ចឹងមូអាសប៊ីនយ៉ាបាល់ក៏ថាមានពេលមួយនប៊ីសុលសាឡាមបានណែនាំគាត់ថាចូលអ្នកបិទអណ្ដាតរបស់អ្នកចឹងគាត់ក៏ទាញទាញអណ្ដាតចេញមកថានេះអានេះត្រូវតែធ្វើយ៉ាងម៉េចក៏ដោយបិទវាឲ្យចិត្តកុំឲ្យប៉ះពាល់ទៅលើប្រការអាក្រក់ចឹងពេលនោះរ៉ាស៊ូលុល្លាហ៊ីសុលឡាហ៊ូអាឡៃហ៊ីសាឡាមបានពេលនោះមូអាសប៊ីនយ៉ាបាល់បាននិយាយសួរទៅរ៉ាស៊ូលុល្លាហ៊ីសាឡាមវិញថាវ៉ៃណាឡាមូអាខីឌូណាប៊ីម៉ាណតកលឡំប៊ីអរ៉ាស៊ូលុល្លាហ៍តើពួកយើងនិយាយមានន័យថាគាត់យើងប្រើអណ្ដាតនិយាយនេះតើគេចាប់កំហុសយើងឬរ៉ាស៊ូលុល្លាហ៍បានឆ្លើយថាសាគុលាកាអ៊ុមមូកាយ៉ាមូអាតមានន័យថាខ្ញុំស្បត់នឹងអល់ឡោះជាម្ចាស់ចាស់អោមូអាតវ៉ាហលយ៉ាគុបុនណាសហ្វិនណារីអាឡាវូជូហ៊ីមអ៊ីឡាហសាអ៊ីឌុលអលលីសានីហ៊ីមអលស៊ីណាទីហ៊ីមមានន័យថាតើមនុស្សអល់ឡោះនប៊ីដាក់ជាសំណួរឲ្យមូអាតពិចារណាតើមនុស្សមិនត្រូវគេផ្កាប់មុខវាទៅក្នុងភ្លើងនរកាដោយសារអណ្ដាតរបស់ពួកវាទេឬអញ្ចឹងមានន័យថាអណ្ដាតដែលក្រឡោះចេញទៅនេះគឺជាអវយវៈដែលគេចាប់យកកំហុសប្រសិនបើខុសគឺអល់ឡោះយកទោសឲ្យតែប្រសិនបើត្រូវអัลฮัมดุลิลลาห์គឺអល់ឡោះឲ្យអល់ឡោះឲ្យពួកជ័យទៅតាមនឹងឯងឲ្យផលបានតាមនឹងឯងហើយនៅមានហាឌីសមួយទៀតដែលនាំមកដោយអាប៊ូស៊ូហ្វយ៉ានអស-សាកាហ្វីគាត់បាននិយាយថាគុលទូយ៉ារ៉ាស៊ូលុល្លាហ៍ខ្ញុំបាននិយាយទៅកាន់រ៉ាស៊ូលុល្លាហ៍សាឡាមថាម៉ាអខ្វាហ្វូម៉ាតខ្វាហ្វូអាឡៃយ៉ាតើចំណុចណាដែលរ៉ាស៊ូលុល្លាហ៍សាឡាមបារម្ភក្រែងលើវាកើតលើរូបខ្ញុំជាងគេនោះយ៉ារ៉ាស៊ូលុល្លាហ៍ក៏ឡាពេលនោះសូហ្វយ៉ានអស-សាកាហ្វីគាត់បាននិយាយថារ៉ាស៊ូលុល្លាហ៍ ṣ ល្លាហ៍ ṣ ល្លាមលោកក៏ទាញអណ្ដាតរបស់លោកចេញមកហើយលោកបាននិយាយថានេះអាមួយនេះឯងដែលអញបារម្ភបំផុតមានន័យថារ៉ាស៊ូលុល្លាហ៍ខ្លាចអ៊ុម្មាត់របស់គាត់នឹងគឺខុសដោយសារអណ្ដាតនេះហើយវាជារឿងពិតមែនអ៊ុម្មាត់របស់មូហាម៉ាត់គឺខុសច្រើនណាស់នៅអគិនសម័ននេះតើតើនឹងបញ្ហាអណ្ដាតនេះឯងហើយអណ្ដាតនេះក៏ជាអ្នកដែលរុញយើងទៅចូលនរកអវជ័យឬក៏ចូលឋានសួគ៌ក៏ដោយសារអណ្ដាតនេះឯងដូចលើកលក្ខណ៍ដើមមានតែទេខ្លះនប៊ីបានបញ្ជាក់ថាសាបាត់បានសួរនប៊ីយើងថាតើចំណុចណាខ្លះដែលនាំឲ្យយើងចូលសូរ្យគរនប៊ីថាតអាត់អល់ឡោះខ្លាចអល់ឡោះអីទៅតកវល់ឡោះអីទៅដល់សួរអំពីថាចំណុចណាខ្លះដែលនាំឲ្យបុគ្គលនឹងចូលនរកានប៊ីថាដោយសារអណ្ដាតវ៉ាល់ហ្វាំវ៉ាល់ហ្វាក់ដោយសារអាមត់នឹងឯងសំដៅទៅលើអណ្ដាតហើយនឹងប្រដាប់ភេទនេះឯងមានន័យថា
គេខ្មាស់នេះឯងដែលគាត់ប្រើទៅលើផ្លូវខុសមានតែផ្លូវខ្លួនឯងជាការដាស់តឿនសម្រាប់ពុំមួយអ៊ីស្លាមក៏ដូចជាខ្លួនខ្ញុំផ្ទាល់ជុំវិញបញ្ហាអាគីតហ្សមនេះដែលហ្វេតណាស់កំពុងតែកើតឡើងច្រើននេះគឺសូមពុំមួយអ៊ីស្លាមយើងប្រឹងប្រែងរក្សាអណ្ដាតរបស់យើងឲ្យទៅលើផ្លូវត្រូវទាំងលក្ខណៈច្បាប់បកស្រាយច្បាប់ទាំងលក្ខណៈចម្លងពីអ្នកដទៃប្រសិនបើអ្វីដែលមិនត្រឹមត្រូវសូមកុំនិយាយចេញតែអ្វីដែលត្រឹមត្រូវអល់ហាំឌុលឡាហ៍យើងនិយាយចុះពីព្រោះពេលខ្លះអ៊ុលម៉ាបានលើកឡើងថាអណ្ដាតរបស់យើងនេះគេប្រោសឲ្យយើងប្រោសមនុស្សពីផ្លូវខុសទៅផ្លូវត្រូវណែនាំមនុស្សកុំឲ្យធ្វើអំពើអាក្រក់តែណែរំលឹកមនុស្សកុំឲ្យធ្វើអំពើអាក្រក់តែជំរុញមនុស្សឲ្យធ្វើអំពើត្រូវអំពើល្អជួនកាលកាលណាយើងប្រោសខុសវាបែរទៅជាអណ្ដាតនេះនាំមកអ៊ីស្លាមនិងអ៊ីស្លាមបែកបាក់គ្នានាំមកអ៊ីស្លាមអ៊ីស្លាមមិនស្គាល់ការពិតទេដោយសារការបំផ្លើសដោយសារការពន្លឹះរបស់បុគ្គលមួយចំនួនអញ្ចឹងនេះគឺជាអ្វីដែលអ៊ុលម៉ាបានលើកឡើងថាសូមយើងទាំងអស់គ្នាប្រុងប្រយ័ត្នចំពោះបញ្ហានេះបើមិនដូច្នោះទេគឺគ្រោះថ្នាក់កើតឡើងសម្រាប់អ៊ីស្លាមនិងអ៊ីស្លាមគឺតាមរយៈអណ្ដាតនេះឯងយើងមើលសាច់រឿងមួយមានបរិះម្នាក់បានចូលមកជួបថ្នាក់ដឹកនាំកូអ៊ូម៉ាត់ប៊ីនអាប់ឌុលអាស៊ីសយើងនឹងឲ្យថាអ៊ូម៉ាត់ប៊ីនអាប់ឌុលអាស៊ីសគឺជាថ្នាក់ដឹកនាំទី5គេចាត់ទុកថាជាថ្នាក់ដឹកនាំកំពូលដល់មហាយុទ្ធធរទី5បន្ទាប់ពីគេហៅថាជំសម័យតាវីតតាប៊ីនេះគឺបរិះម្នាក់គាត់បានជួបចូលមកជួបអ៊ូម៉ាត់ប៊ីនអាប់ឌុលអាស៊ីសក្នុងនាមគាត់ជាថ្នាក់ដឹកនាំពេលហ្នឹងបរិះដែលចូលមកនេះបាននិយាយប្រាប់ថ្នាក់ដឹកនាំនេះអំពីបរិះម្នាក់ទៀតនិយាយរឿងមិនល្អអំពីបរិះម្នាក់ទៀតពេលនោះអ៊ូម៉ាត់ប៊ីនខតបគាត់អ៊ូម៉ាត់ប៊ីនអាប់ឌុលអាស៊ីសក៏បាននិយាយទៅកាន់បរិះនោះថាប្រសិនបើអ្នកចង់បែងចែកពីការពិតរឿងអ្វីដែលនិយាយពីគេនេះអញ្ចឹងខ្ញុំមានបំណងចង់ពិនិត្យការងាររបស់អ្នកឯងប្រសិនបើអ្នកឯងយល់ព្រមខ្ញុំពិនិត្យហើយប្រសិនបើអ្នកឯងជាអ្នកដែលកុហកភូតកុហកមែននោះគឺអ្នកឯងប្រកាសជាចូលទៅក្នុងអាយាទកូរ៉ានដែលអល់ឡោះបានបញ្ជាក់ប្រាប់ថាfa in kunta kadiban fa anta min ahli hadhihi al-ayah ya ayyuhallazina amanu in ja'akum fasikum binaba'in fatabayyanu អញ្ចឹងអល់ឡោះបានបញ្ជាក់ថាអោបណ្ដាអ្នកដែលមានជំនឿពេលណាដែលពួក fasik វាមកជួបអ្នកឯងនិយាយរឿងអីឯងប្រាប់អ្នកឯងក៏ដោយចូលអ្នកឯងពិនិត្យឲ្យច្បាស់មុននឹងជឿអញ្ចឹងអ៊ូម៉ាត់វិញអាប់ឡូស៊ីចង់និយាយថាប្រសិនបើអ្នកឯងរកទៅឃើញថាអ្នកឯងជាអ្នកកុហកគឺយើងមិនទទួលយកពីអ្នកឯងទេព្រោះអ្នកឯងនិយាយអាក្រក់ពីអ្នកដទៃហើយប្រសិនបើអ្នកឯងជាអ្នកដែលត្រឹមត្រូវមែននិយាយទៅជាការពិតមែនគឺអ្នកឯងនឹងឋិតនៅក្នុងចង្កោមអ្នកដែលអល់ឡោះជាម្ចាស់សរសើរអល់ឡោះជាម្ចាស់បានប្រោលផលឲ្យហើយប្រសិនបើអ្នកឯងចង់បើឈប់ត្រឹមនឹងកុំនិយាយពីអ្នកដទៃយើងបានបំពេញឲ្យជាងបរោះនោះក៏បាននិយាយថាយ៉ាអមីរុលមូមីនអះអំពូនឲ្យលិនផងចុះមានន័យថាបរោះនេះគឺទទួលស្គាល់ថាអ្វីដែលខ្លួនកំពុងតែនិយាយប្រាប់ថ្នាក់ដឹកនាំនេះគឺសិតតែជារឿងប្រឌិតទាំងអស់តែថ្នាក់ដឹកនាំអល់ហាំឌុលឡាហ៍គឺជាការឆ្លាតវាងវៃរបស់ថ្នាក់ដឹកនាំអ៊ីស្លាមគឺគាត់បានពិនិត្យនិងផ្ដល់ព័ត៌មានថាសុំកុំវានិយាយអាក្រក់ពីអ្នកដទៃនេះគឺជាអត្ថន័យរបស់វាបើមិនដូច្នេះផលប៉ះពាល់គឺធ្លាក់មកលើអ្នកឯងខ្លួនឯងតែម្ដងបងប្អូនអ៊ីស្លាមយើងសង្កេតឃើញទេថាតាមរយៈអណ្ដាតហាឌីសរបស់រ៉ាស៊ូលឡោះសាឡាមមួយបញ្ជាក់អំពីរ៉ាយូលុនមូហ្វ្លីសឬក៏បុគ្គលដែលមូហ្វ្លីសនៅក្នុងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមដោយដែលយើងបានរំលឹកជាច្រើនហើយហើយដែលទួនរំលឹកជាច្រើនជុំវិញមាសអាឡានេះដោយសារនប៊ីយើងមូហាម៉ាត់សាឡាមលោកខ្លាចអ៊ុម៉ាត់មូហាម៉ាត់ដែលជាអ្នកធ្វើល្អប៉ុន្តែលទ្ធផលចុងក្រោយតាមរយៈអណ្ដាតរបស់គាត់នឹងធ្វើឲ្យផលរបស់គាត់ដែលធ្វើបាននេះនៅឌុនយ៉ាដែលខំនេះដល់ថ្ងៃគីយ៉ាម៉ាត់ទៅគឺឲ្យមានអីទាំងអស់នៅក្នុងខ្លួនចឹងពេលនោះនប៊ីយើងបានដាក់ជាសំណួរជាធម្មតាទម្លាប់របស់នប៊ីពេលណាដែលមានសារៈសំខាន់ឬក៏ចំណុចដែលនប៊ីចង់ឲ្យសាហាបចាប់អារម្មណ៍បំផុតនោះគឺនប៊ីដាក់ជាសំណួរឲ្យលោកឆ្លើយប្រាប់ដើម្បីឲ្យ
អារម្មណ៍របស់មនុស្សនឹងគឺចាប់ជាប់ជាប់ជាងធម្មតាអញ្ចឹងនប៊ីបានដាក់ជាសំណួរថាពេលដែលសាហាបាត់កំពុងតែអង្គុយជុំគ្នានប៊ីសួរថាអតាដ្រូណាម៉ាល់មូហ្វ្លីសតើអ្នកទាំងអស់គ្នាដឹងទេដូចម្ដេចដែលហៅថាមូហ្វ្លីសពីភាសាមូហ្វ្លីសភាសាអារ៉ាប់មានន័យថាមនុស្សអត់មានអីសោះនៅក្នុងខ្លួនអានឹងមកណាភាសាអញ្ចឹងសាហាបាត់គាត់ដឹងត្រឹមប៉ុណ្្នឹងឯងគាត់ថាកោលូអល់មូហ្វ្លីសូហ្វីណាម៉ាល់ឌីរហាម៉ាវ៉ាឡាឌីរហាម៉ាលហូវ៉ាឡាម៉ាតាចឹងអ្នកពាក្យថាមូហ្វ្លីសនេះយ៉ារ៉ាសូលុលឡោះគឺបុគ្គលម្នាក់ក្នុងចំណោមពួកយើងនេះគឺអ្នកដែលអត់មានលុយមួយរៀលអត់មានសម្បត្តិអីក្នុងខ្លួនអ្នកគេហៅថាមូហ្វ្លីសតទេស្អាតមកកលណាប៊ីបាយានប្រាប់សាហាបាត់ថាអិនណាលមូហ្វ្លីសាមីនអុមម៉ាទីយ៉ាទីយ៉ោម៉ាល់គីយ៉ាមាទីប៊ីសលាតិនវ៉ាស៊ីយ៉ាមីនវ៉ាហ្សាកាតិណាប៊ីថាពាក្យថាមូហ្វ្លីសនេះណាគឺអុមក្នុងចំណោមអុម្មាត់របស់ខ្ញុំនេះគឺដល់ថ្ងៃគីយ៉ាម៉ាត់ទៅនេះអុម្មាត់របស់ខ្ញុំណាហើយដែលជាជនមូហ្វ្លីសមានន័យថាជាអុម្មាត់ដែលគាត់ទៅថ្ងៃគីយ៉ាម៉ាត់ទៅមានន័យថាការដំណយ៉ាក៏គាត់សម្បយ៉ាងប៉ុន្តែគាត់នាំប៉ះឡាសម្បយ៉ាងគាត់ដល់ថ្ងៃគីយ៉ាម៉ាត់ហើយដល់បួសក៏គាត់បួសហ្សាកាត់ក៏គាត់ហ្សាកាត់មានន័យថាជាបុគ្គលដែលធ្វើល្អទាំងសម្បយ៉ាងទាំងបួសទាំងហ្សាកាត់គាត់ធ្វើល្អក៏ប៉ុន្តែយ៉ាងម៉េចវយៈទីគាត់សតមហាសាក៏ប៉ុន្តែទន្ទឹមនឹងគាត់ធ្វើល្អនេះគាត់ជេរអ្នកដតីឃើញទេវកោសាហ្វហាសាគាត់ចោទប្រកាន់អ្នកដតីណាវអកលមាលហាសាហើយគាត់ស៊ីលុយអ្នកដតីបំពេញអីហ្នឹងវសវកដមហាសាហើយគាត់បំពេញទៅលើជីវិតរបស់អ្នកដតីវដរបហាសាឬក៏គាត់ដាក់ទណ្ឌកម្មអ្នកដតីអ្នកនេះអ្នកនោះគាត់មានន័យថាអំពើអាក្រក់របស់គាត់គាត់បញ្ចេញទាំងអស់តែក្នុងពេលហ្នឹងក៏គាត់ជាអ្នកដែលធ្វើល្អផងដែរហ្វយុតហាសាមីនហាសណាតីហីវហាសាមីនហាសណាតីហីអល់ឡោះដល់ថ្ងៃគីយ៉ាម៉ាត់ទៅតាមទង្វើល្អរបស់គាត់ដែលគាត់ខំធ្វើល្អនេះវាបានល្អហើយដល់អំពើអាក្រក់របស់គាត់ដែលគាត់ជេរស្ដីគាត់ធ្វើបាបគេហ្នឹងក៏វាបានផលអាក្រក់ដែរអញ្ចឹងអល់ឡោះបានដកយកអំពើល្អរបស់គាត់ឲ្យទៅអ្នកដែលគាត់ធ្វើបាបធ្វើបាបជេរគេយកអំពើល្អរបស់អ្នកជេរទៅឲ្យអ្នកដែលត្រូវគេជេរអ្នកដែលគេវាយយកអំពើល្អរបស់អ្នកវាយគេទៅឲ្យអ្នកដែលគេវាយអញ្ចឹងគាត់ថាបុគ្គលដល់លទ្ធផលចុងក្រោយ fa in fa niyat hasanatu hu qabla ay yuqda ma alayhi វាអស់អំពើល្អរបស់គាត់មុនពេលថ្ងៃគិយានៅមុនពេលដែលការកាត់ក្តីមកដល់នេះកាត់ក្តីនេះអូខេថាមានខតយាហុំគេក៏យកអំពើអាក្រក់របស់អ្នកដែលរងគ្រោះចង់និយាយអ្នកដែលសលឹមអ្នកដែលត្រូវគេជេរអ្នកដែលត្រូវគេចោទប្រកាន់អ្នកដែលត្រូវគេមូលបង្កាច់យកអំពើអាក្រក់ហ្នឹងមកឲ្យដាក់លើអ្នកដែលប្រព្រឹត្តអំពើហ្នឹងវិញអ្នកជេរគេអ្នកមូលបង្កាច់គេហ្នឹងរហូតដល់អស់អំពើល្អខ្លួនឯងហើយអំពើអាក្រក់គេកាន់តែកើនដាក់មកជាមួយខ្លួនឯងហើយហើយថែមជាមួយនៅអំពើអាក្រក់របស់គាត់ទៀតfaturihat alayhi summa turiha fin nar អញ្ចឹងអំពើអាក្រក់គេទម្លាក់មកលើគាត់អញ្ចឹងចុងបញ្ចប់គឺគាត់បានចូលនរករបស់ Allah Subhanahu wa ta'ala និយាយជារួមមកវិញថាអ្នកដែលធ្វើអំពើល្អសុំកុំឲ្យលីលំជាមួយនឹងអំពើបាបកម្មតាមរយៈការស្ដីអ្នកដតីនិយាយដើមអ្នកដតីមូលបង្កាច់អ្នកដតីដោយអ្វីដែលសាច់រឿងរបស់បរិះម្នាក់ដែលចូលមកជួប Umar bin Abdul Aziz មិនមែននោះគឺ binasa អាម៉ាល់របស់គាត់ពិតមែនតែគាត់ជាអ្នកខំធ្វើល្អសម្បើយ៉ាងវាជារូបកុនផងប៉ះឡាបួសផងសកាត់ប៉ះឡាកោក៏ប៉ុន្តែទន្ទឹមនឹងប៉ះឡាច្រើននេះបាបកម្មរបស់គាត់ក៏ច្រើនអញ្ចឹងវាទូទាត់នេះអស់ហើយបាបកម្មរបស់អ្នកដែលគាត់ធ្វើបាបអ្នកដែលគាត់បំពានទៅលើគេធ្លាក់មកលើខ្លួនឯងបូកជាមួយនឹងបាបកម្មរបស់ខ្លួនចូលនរករបស់អល់ឡោះហ៊ូស៊ុបហានតាឡាដូច្នេះកន្លែងនេះដានជាអ៊ូឡាម៉ាលើកឡើងរំលឹកហើយរំលឹកទៀតថាដែលជាពិសេសត្រូវថែរក្សាបំផុតនៅក្នុងអណ្ដាតរបស់បុគ្គលម្នាក់ម្នាក់ជាពិសេសអ្នកមានជំនឿក្នុងស្ថានភាពដែលហ្វីតណាស់កំពុងតែកើតឡើងពំនាំពីពាក្យមួយមកពាក្យមួយដើម្បីឲ្យអ៊ីស្លាមជួបបញ្ហាទាំងនេះអានេះគឺជារឿងមួយដែលមិនល្អទេហើយវាជាលក្ខណៈដែលនាំឲ្យបុគ្គលនោះគ្រោះថ្នាក់
ហើយវាអាចមិនត្រឹមតែគ្រោះថ្នាក់ខ្លួនឯងវាគ្រោះថ្នាក់សង្គមគ្រោះថ្នាក់សហគមន៍គ្រោះថ្នាក់អ្នកផ្សេងទៀតដែលគេអត់ដឹងអីសោះក៏មានដែរដូច្នេះសូមពុំមួយអ៊ីស្លាមរិនលំរឹកខ្លួនឯងក៏ដូចជាពុំមួយអ៊ីស្លាមទាំងអស់ថាយើងត្រូវប្រយ័ត្នប្រយែងឲ្យមែនទែននៅក្នុងដំណាក់កាលនៃហ្វីតណាស់នេះកើតឡើងបើមិនដូច្នោះទេអ៊ីស្លាមរបស់យើងគឺជួបនឹងបញ្ហាហើយមិនមែនអ្នកដែលនិយាយមូលបង្កាច់នោះមិនជួបទេគឺកាលណាជួបគឺជួបទាំងអស់ប្រុសអ៊ីស្លាមជាពូមួយនឹងគ្នាហើយជាតួខ្លួនតែមួយនប៊ីបានបញ្ជាក់ថាកាលណាវាឈឺក្បាលវាឈឺអស់ហើយមកបណ្ដឹងនោះនប៊ីប្រៀបធៀបអ៊ីស្លាមប្រៀបដូចជាតួខ្លួនតែមួយបើឈឺដៃក៏វាឈឺកន្លែងផ្សេងដែរព្រោះវាខ្លួនតែមួយបើឈឺក្បាលក៏ឈឺកន្លែងផ្សេងដែរបើឈឺធ្មេញក៏ឈឺកន្លែងផ្សេងដែរដូច្នេះសូមពូមួយអ៊ីស្លាមប្រឹងពិចារណាកន្លែងនេះឲ្យមែនទែនរក្សាអណ្ដាតបើសិនជាមិនចាំបាច់ឬក៏មិនប្រកាសគុំនិយាយអីគុំនិយាយអីដែលជាពិសេសពាក់ព័ន្ធនឹងហូគុំពាក់ព័ន្ធនឹងការគិតណែអ្វីដែលជាច្បាប់កំណត់មកហើយនោះសូមព្រះអម្ចាស់ហូសុបអាឡាថៃរសាអ្នកពុំមួយអ៊ីស្លាមទាំងអស់ឲ្យរួចផុតពីបលាផ្សេងផ្សេងក៏ដូចជាពុំមួយអ៊ីស្លាមនៅលើទុនយ៉ាដែលកំពុងតែជួបប្រទេសឬក៏កំពុងតែជួបនឹងការឈឺស្កាត់សូមព្រះអម្ចាស់ដកយកបលាទាំងគ្នាឲ្យថៃរសាពុំមួយអ៊ីស្លាមឲ្យសូមអម្ចាស់ទទួលយកអាម៉ាល់របស់ពុំមួយអ៊ីស្លាមទាំងអស់គ្នាហាសាវ៉ាសលនប៊ីយានមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីជម៉ាអ៊ីនអស្សាឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ